ពេលដែលយើងធ្វើនាឡិកានេះផលិតនាឡិកានេះដើម្បីកដោជូនមេដឹកនាំដែលមកចូលរួមប្រជុំតែយើងផលិតតែ25គ្រឿងទេប្រជាជនកម្ពុជាមោទនភាពក៏ប៉ុន្តែពួកអាចារ្យនឹងវាថាយើងបង្ហាត់បង្ហើយលុយសម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបង្ហាញនាឡិកាអាស៊ានចំនួន25គ្រឿងដែលចំណាយជាងកន្លះលានដុល្លារសម្រាប់ការផលិតរដ្ឋាភិបាលពុំបានចំណាយសូម្បីតែ1សេនទឹកបរិសុទ្ធប្លូស៊ីជាប្រភពនៃជីវិតទឹកបរិសុទ្ធប្លូស៊ីជាប្រភេទទឹកធម្មជាតិសុទ្ធ 100%ពិសាទឹកបរិសុទ្ធប្លូស៊ីមានអត្ថប្រយោជន៍ដល់សុខភាពរាងកាយរបស់លោកអ្នកសូមពិសាទឹកបរិសុទ្ធប្លូស៊ីធ្វើឲ្យសុខភាពរាងកាយរបស់លោកអ្នកកាន់តែប្រសើរឡើងទឹកជាប្រភពនៃជីវិតទំនាក់ទំនងលេខទូរស័ព្ទ សម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានលើកឡើងអំពីនាឡិកាអាស៊ានចំនួន25គ្រឿងដែលចំណាយជាងកន្លះលានដុល្លារសម្រាប់ការផលិតរដ្ឋាភិបាលពុំបានចំណាយសូម្បីតែ1សេនដែលជាការចំណាយនិងផលិតដោយក្រុមហ៊ុនឯកជនមួយដែលសម្ដេចមិនទាន់បញ្ចេញឈ្មោះសម្ដេចដេជោបានថ្លែងបែបនេះក្នុងឱកាសអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់ផ្លូវតបជាប់ស្រុកព្រៃនប់ទៅក្រុងព្រះសីហនុក្នុងខេត្តព្រះសីហនុនៅព្រឹកថ្ងៃទី22ខែធ្នូឆ្នាំ2022សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍ថានាឡិកាអាស៊ានជាកាដូជូនមេដឹកនាំដែលចូលរួមប្រជុំផលិតតែ25គ្រឿងស្របពេលប្រជាជនកម្ពុជាមានមោទនភាពក៏មានគេថាបង្ហិនបង្ហោចលុយតែខ្ញុំសូមជម្រាបរដ្ឋាភិបាលមិនបានចំណាយ1សេននេះជាបច្ចេកវិទ្យានៃក្រុមហ៊ុនមួយក្នុងស្រុករបស់យើងដែលគេបានបណ្ដោះបណ្ដាលធនធានមនុស្សសម្រាប់ការផលិតនាឡិកាសម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានឲ្យដឹងថានាឡិកាមួយគ្រឿងជាង 20,000 ដុល្លារហើយជាការផលិតពិសេសមានតែ25គ្រឿងប៉ុណ្ណោះដោយចំណាយជាងកន្លះលានដុល្លារសម្រាប់ការផលិតទឹកបរិសុទ្ធប្លូស៊ីជាប្រភពនៃជីវិតទឹកបរិសុទ្ធប្លូស៊ីជាប្រភេទទឹកធម្មជាតិសុទ្ធ 100% ពិសាទឹកបរិសុទ្ធប្លូស៊ីមានអត្ថប្រយោជន៍ដល់សុខភាពរាងកាយរបស់លោកអ្នកសូមពិសាទឹកបរិសុទ្ធប្លូស៊ីធ្វើឲ្យសុខភាពរាងកាយរបស់លោកអ្នកកាន់តែប្រសើរឡើងទឹកជាប្រភពនៃជីវិតទំនាក់ទំនងលេខទូរស័ព្ទ